សម្ដាប់ធ្នាប់នៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតអញ្ញាធិសមាជិកចុះណែនាំជាច្រើនដងតែលទ្ធផលដូចវាចោភាពរញ៉េរញ៉ៃគ្មានសម្ដាប់ធ្នាប់នៅច្រកអន្តរជាតិអន្តរជាតិប៉ោយប៉ែតអញ្ញាធិសមាជិកចុះណែនាំជាច្រើនដងមកហើយតែលទ្ធផលដូចវាចោក្រោយពីការធ្វើការណែនាំចុះរៀបចំសម្ដាប់ធ្នាប់ប្រជាពលរដ្ឋកម្មករម៉ូតូឌុបនៅតាមតតសកម្មភាពចតម៉ូតូចាប់មួយយករទេះដឹកអីវ៉ាន់មកចតលើស្ពានលើផ្លូវសាធារណៈរឿងថាលើស្ពានមិត្តភាពកម្ពុជាថៃធ្វើរញ៉េរញ៉ៃដដែលបាទលោកវូចអូនប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារអន្តរជាតិប៉ោយប៉ែតប្រាប់ថាបញ្ហាដដែលប្រជាពលរដ្ឋបង្កឲ្យមានភាពរញ៉េរញ៉ៃនៅច្រកនេះគឺពិតណាស់វាជាទម្លាប់របស់គាត់បាទតែទម្លាប់របស់ប្រជាពលរដ្ឋដែលកើតមានតាំងពីយូរមកហើយទោះបីជាយើងចង់រៀបចំឲ្យល្អតែពួកគាត់មិនគិតថាធម្មតាធ្វើឲ្យវាតាមតែចិត្តគាត់អញ្ចឹងទៅបាទនិយាយពីពួកគាត់ចូលទៅទិញទឹកដីថៃវិញគាត់គោរពគេត្រង់ជើងភ្លឹងតែម្ដងមិនដឹងថាត្រូវនិយាយថាម៉េចតែចេះតែយោគយល់គ្នាយល់គាត់ណាមួយទៅដល់ច្រកយើងនេះក៏កំពុងតែសាងសង់ស្នាក់ការថ្មីផងដែរបាទនៅព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2018នេះលោកសានស៊ីនហូបាទអភិបាលក្រុងប៉ោយប៉ែតប្រថាករណីញ៉ៃញ៉ៃបង្កឲ្យខូចសណ្ដាប់ធ្នាប់បាទខាងលើនេះលោកនឹងរៀបការទៅអន្តរក្រសួងពិភពមិនទទួលខុសត្រូវរបស់មន្ត្រីគ្រប់គ្រងនៅទីនោះបាទលោកឈប់យងយល់ហើយលោកអភិបាលបញ្ជាក់ថាលោកចំណាយទាំងលុយទាំងកម្លាំងកាយចិត្តបាទលោកជួសជុលផ្លូវថ្នល់ដែលខូចខាតបោះសម្អាតលាងនិងរៀបចំសម្ដាប់ធ្នាប់ចរាចរណ៍ម៉ូតូដុបរទេះដឹកអីវ៉ាន់រទេះលក់ដូរធ្វើសពស្បែកយ៉ាងគ្រប់រឿងអស់ហើយទុកពេលវេលាឲ្យលោកអភិវឌ្ឍនៅមូលដ្ឋានខ្លះនិងជនបទខ្លះហើយបោះដៃឲ្យមន្ត្រីដែលគាត់គ្រប់គ្រងភូមិសាស្ត្រនៅទីនោះធ្វើបន្តតែពួកគាត់មិនទទួលខុសត្រូវលោកបានបញ្ជាក់ថាពេលប្រជុំគណៈបញ្ជាការឯកភាពលើកក្រោយលោកនឹងនិយាយពីបញ្ហានេះបន្ថែមទៀតនិងមិនទុកឲ្យកើតបន្តទៀតទេគូបញ្ជាក់ផងដែរថាកន្លងទៅក៏មានការរិះគន់ផងដែរថាម៉ូតូដុបដែលចូលទៅរត់នៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតនៅចំណុចដែលលោកអភិបាលក្រុងរៀបចំនេះក៏បានបង់លុយថ្លៃកន្លែងឲ្យទៅមន្ត្រីប្រចាំការនៅទីនោះដែរទើបករណីនេះគេសង្ស័យថាមន្ត្រីទាំងនោះមិនទទួលខុសត្រូវក្នុងការរៀបចំសណ្ដាប់ធ្នាប់ខ្លាចបាត់បង់ប្រយោជន៍ប៉ុន្តែលោកអភិបាលក្រុងបាទសានស៊ីនហូបាទលោកបានប្រឹងប្រែងបាទមើលទៅសកម្មភាពតាមគាត់ចាប់ដើមឡើយតាមលោកចាប់ដើមមកកាន់តំណែងទីនេះលោកបានប្រឹងប្រែងគ្រប់បែបយ៉ាងតាំងពីមកតែមន្ត្រីរដ្ឋាភិបាលបាទគាត់មិនយកចិត្តទុកដាក់មិនដឹងថាមិនយកចិត្តទុកដាក់រឿងថាជួយគេហៅជួយឲ្យវាវាស្ដាប់ធ្នាប់ត្រឹមត្រូវអីព្រោះច្បាប់យើងមានមែនទេយើងធ្វើតាមច្បាប់ទៅបើគាត់មិនព្រមបើគាត់ណែនាំគាត់មិនស្ដាប់មែនទេធ្វើរបៀបវេចោបាទអានេះដូចថាដេញហើយបានប្រមាណក្រោយមកវិញតដែលអានឹងមកពីស្អីមកពីកំសោយនៃអាញាធិបតេយ្យរបស់គាត់បាទយើងថាកំសោយក៏បានប៉ុន្តែលក្ខណៈមួយទៀតគឺគញ្ចប់បាទបាទអានឹងវាមាននៅក្នុងនឹងហើយបាទអញ្ចឹងបានយើងនិយាយភាសាមួយថាកំសោយបាទព្រោះគាត់ខំប្រឹងយកចិត្តទុកដាក់ដើម្បីរៀបចំសណ្ដាប់ធ្នាប់ធ្វើម៉េចឲ្យមានសមៀបរៀបរយកុំឲ្យមហាគេថាអន្តរជាតិមើលមកខាងបាទគ្មានសណ្ដាប់ធ្នាប់មានរបៀបបាទមានរបៀបរបបនិយាយអញ្ញៃចតលក់ដូរអីយកតែផ្លូវសាធារណៈគឺថាយើងអត់ទេយើងគួរតែកលែងមើលគេត្រូវកែប្រែវិញខ្លះណោះបាទនិយាយចំទៅយើងគួរតែមានវិធានការនោះក៏ត្រូវរងទៅហើយរៀបចំឲ្យគាត់នៅគៀនកន្លែងនោះម្ដុំទៅហើយតែគេមកគេឲ្យដឹងបញ្ជូនគេឲ្យហើយគេប្រាប់ហើយបាទនៅចំណុចទាំងនេះគួរតែត្រូវតែលើកឡើងហើយក្នុងនោះលោកសានស៊ីនហូឲ្យបាល់ក្រុងក៏បានប្រកាសដែរនៅពេលប្រជុំលើកក្រោយលោកនឹងដាក់វិធានការក្តៅរឿងនេះនៅបាទថាបាទថាលោកនឹងលើករឿងបញ្ហានេះនៅក្នុងអង្គប្រជុំហើយបាទថាក្នុងការប្រជុំរបស់គណៈជាកាយវិភាពបាទបាទថាឲ្យលើកជាបញ្ហាឡើងដើម្បីដោះស្រាយកុំឲ្យដដែលហើយអស់លោកដែលបានឈរនៅទីតាំងនោះហើយក៏កុំកំសោយបាទកុំកំសោយគឺត្រូវតែធ្វើព្រោះអីអភិបាលក្រុងលោកទៅចុះរៀបចំឲ្យហើយដល់ពេលលោកដើរចេញផុតលោកហៃអើហៃអើហេហេអានឹងដូចវេចោអានឹងបាទវេចោមិនដូចនេះវេចោហើយព្រោះបានតែទៅហើយមកវិញបាទព្រោះបានតែកញ្ចប់លុយអាទិញទូចហ្នឹងមកឧទាហរណ៍ថាម៉ូតូដុបក្រុមម៉ូតូដុបចុះបាទម្នាក់1000 2000ចតយកម៉ូយចឹងដំតោដុកនេះគេថាមើលដែរបើយើងធ្វើនៃការយោគយល់បន្តទៀតអាការៈវប្បធម៌បែបនេះគឺមានន័យថា
tôi bây dân không răng dạng na cái đó thế nào được nom bờ đất lơ và thế nào lơ nó có chỗ tự đặt bằng thôi là cái đó bờ thế nào cào nó mình chưa được đặt ba mình thôi xua đặt thôi ấy cả mẹ này chứ không nào cào nó cứ dùng khăn nó cứ mình tray trường đom nó anh bà anh đang dùng dễ của ba trường chưa ra như ở trong dễ đom trường chưa ra nên mà dùng dễ là trường pi sẵn.